ខ្ញុំសូមសរសើរអ្នកចេះទាំងអស់នៅខាងក្រៅប្រទេសអ្នកខ្លះម្នាក់ចេះគ្រប់មុខមន្ត្រីរាជរដ្ឋាភិបាលរាប់រយនាក់អត់ចេះដល់គាត់ទេចេញស្អីក៏គាត់ប្រកែជាយើងដែរចេះទាំងអស់ស្អីរដ្ឋាភិបាលក៏ធ្វើខុសដែរខ្ញុំសូមប្រាប់ចុះខ្ញុំសូមថាឲ្យនៅប្រកែទៀតចុះបាទហើយអ្នកចូលឲ្យពងរង្វាន់មេដៃទៅជួយជួយគាត់ទៀតចុះកម្ពុជាខ្ញុំអត់ស្ដាប់ទេបាទជួនកាលគេបាញ់ឲ្យមើលខ្ញុំអង្គុយសើចបើថានិយាយឲ្យខ្ញុំឈឺបរាជ័យហើយពួកខ្ញុំឥឡូវអត់ចុះអញ្ចឹងពេលខ្លះមើលអាគេយកមកវាយប្រហារដើម្បីសើចប៉ុន្តែព្រោះបើសិនជាគេវាយឲ្យយើងឈឺយើងឈឺយើងចាញ់ហើយគេដុតឲ្យយើងក្តៅបើយើងក្តៅយើងបរាជ័យហើយអញ្ចឹងឲ្យក្តៅតែខ្លួនឯងចុះខ្ញុំតិចលឹមអូខេខ្ញុំនៅតែបន្តនិយាយដើម្បីឲ្យសម្ដេចបបចាយកទៅបន្តស្ដាប់លេងកំសាន្តទៀតចុះចាហើយទុកជាការសប្បាយរបស់គាត់ទៅណាពីព្រោះថាពួកយើងនៅក្នុងស្រុកខ្មែរសិតតែដឹងទាំងអស់ថាការរិះគន់របស់ប្រជាពលរដ្ឋខ្មែរទៅកាន់របៀបដឹកនាំរបស់រាជរដ្ឋាភិបាលគឺមិនដែលមានការកែប្រែនោះទេចាយើងរិះគន់យើងរិះគន់ក៏ប៉ុន្តែរាជរដ្ឋាភិបាលគឺគេធ្វើទៅតាមគំនិតរបស់គេចាគេមិនខ្វល់ពីការរិះគន់ឬក៏មតិយោបល់ពីសំណាក់ប្រជាពលរដ្ឋខ្មែរទៅកាន់គេនោះទេហើយគេបែរទុកជាការរិះគន់របស់ប្រជាពលរដ្ឋហ្នឹងគឺជាការនិយាយកំ plaign ឲ្យគេស្ដាប់ទៅវិញហើយខ្ញុំនឹងបន្តនិយាយកំ plaign នេះឲ្យលោកស្ដាប់ជាបន្តបន្តទៀតពីព្រោះថាវាដោយពាក្យស្លោកមួយដែលគេនិយាយថាចាក់ទឹកលើក្បាលទាពាក្យថាចាក់ទឹកលើក្បាលទានេះគឺចាក់យ៉ាងណាក៏ហើយគឺស្មើនឹងចាក់ទៅដីចោលចាអញ្ចឹងប៉ុន្តែគ្រូរបស់ខ្ញុំអាចប្រាប់មកវិញថាកូនបន្តចូលកូនបន្តចាក់ទៀតចោះពីព្រោះថាក្បាលទានោះចាក់យូរយូរគឺវាគង់តែសើមនោះទេណាចាហើយវាអត់ចម្លែកទេតាំងពីរបបដឹកនាំសម្ដាច់ចាអំដាច់របស់យើងណាចាអំដាច់ឪរហូតទៅដល់កូនដាច់នេះគឺថាមិនដែលទទួលការរិះគន់ពីសំណាក់ប្រជាពលរដ្ឋទេទូប្រជាពលរដ្ឋថាអានឹងវាមិនល្អទេចាខ្វងនឹងរដ្ឋាភិបាលធ្វើទៅមិនកើតទេចាឲ្យកែប្រែទៅក៏គេមិនខ្វល់ដែរចាគេអត់ខ្វល់តើតែម្ដងរហូតដល់សប្ដាហ៍ថ្ងៃនេះគឺថាប្រជាពលរដ្ឋស្រឡាញ់គាត់សឹងតែ 99% ហីចាស្រឡាញ់គាត់គឺសឹងតែ 99% ហីរហូតណែដល់ថ្នាក់ណែអ្នកដែលហ៊ានទីគុណរដ្ឋវិបាលអ្នកដែលហ៊ាននិយាយអំពីបញ្ហាសង្គមហ៎ចាផេករបស់គាត់នីមួយៗគឺមានការស្រឡាញ់មានការគ្រប់គ្រងពីសំណាក់ប្រជាពលរដ្ឋណាក៏ប៉ុន្តែតើមើលផេករដ្ឋវិបាលតើមើលផេកអ្នកដែលសរសើររដ្ឋវិបាលវិញគឺថាស្ទើរតែប៊ូតចាស្ទើរតែទីងឡាយចាតោះតាទីងបេះដូងទីងវញូទើបមានអ្នកមើលឃើញច្រើនច្រើនប៉ុន្តែចំពោះអ្នកដែលរិះគន់ពីបញ្ហាសង្គមវិញពួកគាត់មិនបាច់ចាំបូតមិនបាច់ចាំទីងវញូទេគឺប្រជាពលរដ្ឋគ្រប់គ្រងឯងតែម្ដងពីព្រោះថាគាត់និយាយទៅត្រូវនឹងអ្វីដែលប្រជាពលរដ្ឋចង់បានមិនដូចរដ្ឋាភិបាលទេគឺមិនដែលយកគំនិតនៃការដែលគេរិះគន់នេះទៅកែប្រែនោះទេពីព្រោះគាត់ថាគាត់ធ្វើនឹងគឺល្អហើយចា៎ចឹងអ្នករិះគន់បន្តរិះគន់ទៀតទៅក៏ប៉ុន្តែខ្ញុំសូមផ្ដាំទៅសម្ដេចតបថាខ្ញុំនៅតែបន្តនិយាយពីព្រោះគ្រូខ្ញុំបាននិយាយហើយថាចូលកូននៅតែបន្តចាក់ទឹកលើក្បាលទានឹងទៀតទៅពីព្រោះថាมันយូរมันឆាប់ទេក្បាលទានឹងវាគង់តែសើមចាវីដេអូនេះខ្ញុំផ្ញើជាពិសេសអញ្ចឹងសង្ឃឹមថាថ្ងៃណាមួយដែលសម្ដេចតនេគឺយកវាមកស្ដាប់លេងទៅដើម្បីជាការកំសាន្តអារម្មណ៍សើចសប្បាយនៅពេលដែលសម្ដេចហត់នៃនឹងការងារណាចា